សួស្តីអ្នកទាំងអស់គ្នាOK អញ្ចឹងថ្ងៃហ្នឹងខ្ញុំនឹងមកសួរ cabin crew ខ្ញុំពី turbulence។ Turbulence ហ្នឹងគឺនៅពេលដែលយើងហោះកាត់តំបន់ដែលមានអាកាសធាតុប្រែប្រួលណា។អញ្ចឹងខ្ញុំនឹងទៅសួរគាត់ថានៅពេលដែលឮ turbulence ហ្នឹងគាត់នឹកឃើញដល់អីគេមុនគេ?អឹមលីកានៅពេលដែលឮថា turbulence តើអូនឯងនឹកឃើញអីគេមុនគេ? អឺ turbulent ភ្លាមនឹកឃើញ announcement ឲ្យភ្ញៀវមុនគេហើយបានទៅ check ភ្ញៀវបើសិនជាអ្នកគេនៅចិត្ត PA ជាងគេ make announcement ហើយម្នាក់ទៀតទៅ check ភ្ញៀវថាភ្ញៀវ secure ជាមួយនឹងខ្សែក្រវាត់ហ្នឹង។ OK អញ្ចឹងនៅពេលដែល turbulence តើអូនឯងមានចង់ណែនាំទៅកាន់អ្នកមើលអត់? ណែនាំថាឲ្យគាត់ cooperate ជាមួយខាង cabin crew ហើយគាត់ពាក់ខ្សែក្រវាត់ឲ្យបានត្រឹមត្រូវទៅហើយព្រោះនេះគឺ for safety របស់គាត់ខ្លួនឯងនេះ Yeah. ដោយសារតែ turbulence គឺមានន័យថាយើងហោះកាត់តំបន់ដែលមានអាកាសធាតុប្រែប្រួលអញ្ចឹងយន្តហោះហ្នឹងវាអាចអាលាក់ហើយអាលាក់ពេលខ្លះ unexpected អាលាក់ខ្លាំងទៀតអញ្ចឹងដើម្បីសុវត្ថិភាពគឺរក្សាការអង្គុយនៅនឹងកន្លែងហើយនឹងដាក់ខ្សែក្រវាត់ឲ្យបានជាប់ល្អបន្ទប់ទឹកគឺគេអត់ឲ្យចូលទេពេលហ្នឹងសូម្បីតែពួកខ្ញុំជា cabin crew បើសិនជាអាលាក់ខ្លាំងក៏ពួកខ្ញុំក៏ដាក់ខ្សែក្រវាត់ដូចគ្នាពួកខ្ញុំអាចចេញទៅសកម្មបានទេពេលហ្នឹងគឺយើងត្រូវតែរក្សាសុវត្ថិភាពទាំងអស់គ្នាត្រូវតាំងអង្គុយហើយដាក់ខ្សែក្រវាត់នេះអឺនៅពេលដែលនឹកឃើញដល់ turbulence អនឯងនឹកឃើញដល់អីមុនគេ? ឃើញដល់ P3 ខ្ញុំចែន។ ឥឡូវគុំតន់ឥឡូវចម្លើយនឹកឃើញអាចារ្យហ្នឹងចាំតិចទៀតចាំមកសួរអាចារ្យឥឡូវហ្នឹងសំណួរមួយទៀតតើណែងមានអីចង់និយាយទៅកាន់អ្នកមើលអត់ពី turbulence? វាទៅ turbulence បើអ្នកសាក់មកវាអាចថាអឺធម្មតាកាពិតវាធម្មតាឯងវាអាចធ្វើឲ្យអ្នកនេះចៃចង្ការវាមកផុកមកអ្នកគ្នានឹកស្មានហ្មងហើយបើអ្នកគ្នាមួយទៀតអ្នកគ្នាអាចដឹងថាវាមានអ្នកទៅ clear air turbulence អានោះសុបណាតាកាប់តែនក៏ចាប់បានដែរអញ្ចឹងវាសុបផុកហ្មងអញ្ចឹងណែនាំឲ្យអ្នកនរគ្នាពាក់ខ្សែក្រវាត់ទៅពេលទូខ្សែក្រវាត់វាសញ្ញាខ្សែខ្សែក្រវាត់អត់ក៏ភ្លឺឡើងក៏ត្រូវតែពាក់ដែរអានោះពីបំណងល្អដើម្បីសុខភាពអ្នកនរគ្នា។ បំណងល្អពី cabin crew។ បើជាវាការជាប៉ះតកិច្ចក្បាលអីចឹងទៅវាណាឈឺយើងហ្នឹងវាឈឺគេណា ហ្នឹងហើយ ពួកខ្លួនឯងហ្នឹងចឹងសមត្ថភាពពាក់ខ្សែក្រវាត់រហូតទៅ អូ OK អរគុណដល់ពេលដែលនឹកឃើញដល់ turbulence, what's on your mind? នឹកឃើញខ្លួនឯង។ នឹកឃើញខ្លួនឯងមិញមកសួរនិកនិកថានឹកឃើញខ្លួនឯងដែរឥឡូវបកស្រាយទៅសាយគេ។ ដោយសារតែនេះបទពិសោធន៍ខ្ញុំផ្ទាល់ខ្ញុំធ្លាប់ជួបប្រទះ turbulence ហ្នឹងវា unexpected អញ្ចឹងទៅធ្លាប់របួសតិចតួចដួលតិចតួច។ អញ្ចឹងនេះគឺអឺគេហៅគេសាក់សីនៅក្នុងផ្ទាល់ហ្មងគាត់ធ្លាប់ជួបគេហៅ unexpected turbulence ណាហើយពេលហ្នឹងគឺមកផឹកមកគឺយើងអត់ដឹងខ្លួនទេហើយគាត់ត្រូវរបួសដែរពេលហ្នឹងអឺ OK អញ្ចឹងអូនឯងមានអីចង់និយាយទៅកាន់អ្នកមើលអត់តាក់ទងមួយ turbulence? ចង់5ផ្ញើដល់អ្នកមើលថា turbulence ហ្នឹងវាអត់អត់អត់ធម្មតាព្រោះអីវាមានទៅតាមប្រភេទរបស់វាអាចតិចឬក៏ខ្លះតាមអាកាសធាតុជាក់ស្ដែងអញ្ចឹងណែនាំឲ្យពួកគាត់ពាក់ខ្សែក្រវាត់គ្រប់ពេលហើយជាពិសេសនៅពេលដែល seat belt sign on បើសិនជាគាត់ត្រូវការចូលបន្ទប់ទឹកអីចង់ឲ្យគាត់រងចាំ seat belt sign on សិនទៅប្រាប់បន្ទប់ទឹក។ ទៅគឺបន្ទប់ទឹកហ្នឹងក៏ចឹងដែរបើតាមណាឃើញ seat belt sign on កុំចង់ចូលបន្ទប់ទឹកអីនិយាយទៅយើងត្រូវគោរពអាភ្លើងសញ្ញាខ្សែក្រវាត់សុវត្ថិភាពហ្នឹងនិយាយទៅឲ្យតែឃើញភ្លឺតែខាងគេត្រូវតាំងមួយដាក់ខ្សែក្រវាត់តែបើអត់លត់គឺអាចងើបសម្រុកអរិយាប័ត្រឬមើលទៅបន្ទប់ទឹកទៅឲ្យបាន។ OK ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នាមើលវីដេអូហ្នឹងហើយអនុវត្តបានទាំងអស់គ្នា។ OK ជួបគ្នាវីដេអូក្រោយ bye bye.